បាទគឺសូមគោរពសួស្តីដល់បងទាំងអស់គ្នាដែលជាអតិថិជនរបស់ Smart Robot Shopee Care បាទថ្ងៃនេះ Smart Robot Shopee Care នឹងធ្វើការ testing នៅប្រភេទ Huina 1557ដែលជាប្រភេទ Maxer Truck មួយបាទសម្រាប់គេហៅថាឡានក្លុកស៊ីម៉ង់ក៏ចង់ជម្រាបជូនដល់បងផងដែរថាសម្រាប់ប្រភេទឡានក្លុកស៊ីម៉ង់ប្រភេទនេះផងដែរគឺមាន scale របស់វាគឺ1 លើ 18បាទហើយសម្រាប់ function របស់វាគឺមានរហូតដល់9 function ដែលយើងអាចថាទី1គឺ function អាចបញ្ជាឲ្យវាទៅមុខថយក្រោយបត់ឆ្វេងបត់ស្ដាំឬក៏មាន function មួយទៀតគេហៅថា automatically demo function មានថាអាចឲ្យ function របស់វាគឺ run automatically តែម្ដងបាទហើយសម្រាប់ឡានប្រភេទនេះផងដែរគឺយើងអាចបញ្ជាឲ្យវាបិទភ្លើងបើកភ្លើងបានបាទហើយ function បន្តទៅទៀតគឺជា function ដែលយើងអាចបង្វិលឲ្យ maxer របស់វាហ្នឹងគឺប្រដាប់ក្លុកស៊ីម៉ង់របស់វាហ្នឹងគឺក្លុកឆ្វេងក៏បានក្លុកស្ដាំក៏បានបាទហើយនេះគឺជា function ដែលពិសេសរបស់ឡានប្រភេទ Huina 1557របស់យើងនេះបាទហើយសម្រាប់ការ control របស់យើងគឺដូចបងបានឃើញមកហើយគឺយើងអាច control បានឆ្ងាយគួរសមគឺប្រហែលជាខ្ទង់10ម៉ែត្រជាងផងដែរបាទហើយសម្រាប់ប្រភេទឡាននេះផងដែរគឺយើង design ឡើងសម្រាប់បងប្អូនឬកូនរបស់បងទាំងគ្នាដែលមានអាយុចាប់ពី8ឆ្នាំឡើងទៅបាទហើយសម្រាប់កង់ខាងក្រោយរបស់វាទាំង4គឺវិលទាំង4តែម្ដងបាទហើយវាផ្សារភ្ជាប់ជាមួយនឹង motor ដល់ខ្លាំងគេហៅថា power motor បាទ motor វាខ្លាំងមែនតើបាទមានថាវាវិលកង់ទាំង4តែម្ដងវាខុសប្លែកជាមួយនឹងប្រភេទឡានបែនក៏ដូចប្រភេទឡាន Maxer ផ្សេងទៀតបាទខ្ញុំអាចបញ្ជាក់ផងដែរថាប្រភេទ Huina ដូចជា dump truck ដូចជា Huina Maxer នេះគឺវា design ឡើងល្អមែនទែនសម្រាប់បងអរគ្នាឬក៏សម្រាប់បងអរគ្នាសម្រាប់អ្នកដែលធ្វើ design ក្នុងការធ្វើ YouTube channel ផងដែរបាទហើយក្រៅពីនេះផងដែរគឺសម្រាប់ថ្មរបស់វាដូចជាបងអរគ្នាបានជ្រាបមកហើយថាក៏ដូចជាប្រភេទ Huina dump truck ដែរថ្មរបស់វាគឺទំហំ 3.7 វ៉ុលបាទ500 មីលីអាំពែម៉ោងបាទហើយក្នុងករណីដែលយើងសាកថ្មពេញគឺបងអរគ្នាអាចលេងចន្លោះពី15ទៅ20នាទីផងដែរបាទសម្រាប់ឡាននេះគឺស្វិតមែនតើសម្រាប់ជ័ររបស់វាបាទហើយការ design របស់វាមើលទៅហាក់បីដូចជាប្រភេទឡានពិតជាក់ស្ដែងតែម្ដងបាទហើយសម្រាប់ការ review នៃការ testing របស់ខ្ញុំគឺមានប៉ុណ្ណឹងនឹងឲ្យបងប្អូនអ្នកគ្នាអញ្ចឹងក៏សូមអរគុណច្រើនសម្រាប់បងប្អូនអ្នកគ្នាក្នុងការតាមដាននិងទស្សនានៅវីដេអូខ្លីរបស់ខ្ញុំក្នុងការធ្វើ testing នៅប្រភេទ Huina Maxer Truck 1557បាទហើយសម្រាប់បងប្អូនដែលមិនទាន់ធ្វើការ Subscribe នៅ Channel YouTube របស់ខ្ញុំបាទក៏សូមស្នើសុំដល់បងប្អូនយើងទាំងអស់គ្នាជួយ Subscribe នៅ Channel YouTube ខ្ញុំម្នាក់មួយបាទហើយជាចុងបញ្ចប់ខ្ញុំបាទក៏សូមអរគុណសូមគោរពជម្រាបលា